នៅថ្ងៃទី6ខែមិថុនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ថាបច្ចុប្បន្នសម្តេចបានចាត់ទុកការរិះគន់របស់ក្រុមប្រឆាំងនៅក្រៅប្រទេសគឺជាការកំសាន្តសប្បាយដើម្បីកំដរពេលអផ្សុកសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី6ខែមិថុនាឆ្នាំ2024បានថ្លែងបញ្ជាក់ថាបច្ចុប្បន្នសម្តេចបានចាត់ទុកការរិះគន់របស់ក្រុមប្រឆាំងនៅក្រៅប្រទេសគឺជាការកំសាន្តសប្បាយដើម្បីកំដរពេលអផ្សុកការយកការរិះគន់របស់អ្នកប្រឆាំងមកមើលកំដរការអផ្សុកនេះដោយសារតែសម្តេចមើលឃើញថាអ្នកទាំងនោះជាអ្នកដឹងគ្រប់រឿងពូកែគ្រប់រឿងប៉ុន្តែពូកែនឹងដឹងក្នុងនៃខុសនឹងនិយាយគ្មានជាការពិតសម្ដេចបានលើកឡើងរឿងដ៏គួរឲ្យអស់សំណើចមួយគឺរឿងថ្មីថ្មីនេះក្រុមអ្នកប្រឆាំងស្រាប់តែលើកឡើងថាកាលសម្ដេចរៀននៅអាមេរិកធ្លាប់បានសុំសម្ដេចតេជោហ៊ុនសែនយកប្រពន្ធនៅទីនោះទាំងការពិតសម្ដេចមិនដឹងរឿងទាល់តែសោះការលើកឡើងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតធ្វើឡើងក្នុងឱកាសអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់កំពង់ផែពហុបំណងកម្ពុជាដែលសាងសង់រួចរាល់ដំណាក់កាលទី1តម្លៃប្រមាណ140,000,000 ដុល្លារអាមេរិកនៅព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2024សម្ដេចធិបតីបានថ្លែងយ៉ាងដូចនេះថាអ្នកខ្លះគឺថាឲ្យតែខ្ញុំនិយាយគឺថាទ្រឹស្ដីហៀកែអត់ទេខ្ញុំនិយាយពីអ្វីដែលបានធ្វើប្រភេទទាំងអស់នេះមានអញ្ញាបានឲ្យបានធ្វើថ្ងៃនេះខ្ញុំសម្ពោធមួយហើយហើយផែនការដែលយើងដាក់ចេញបានធ្វើរួចទៅហើយដើម្បីអនាគតវែងឆ្ងាយរបស់យើងអត់ដើរក្រោយសភាពការទេខ្ញុំសូមសរសើរអ្នកចេះទាំងអស់នៅខាងក្រៅប្រទេសអ្នកខ្លះម្នាក់ចេះគ្រប់មុខមន្ត្រីរាជរដ្ឋាភិបាលរាប់រយនាក់អត់ចេះដល់គាត់ទេចេញស្អីក៏គាត់ប្រកែជាយើងដែរចេះទាំងអស់ស្អីរដ្ឋាភិបាលក៏ធ្វើខុសដែរខ្ញុំសូមប្រាប់ចុះខ្ញុំសូមថាឲ្យនៅប្រកែទៀតចុះបាទហើយអ្នកចូលឲ្យពងរង្វាន់មេដាយទៅជួយជួយគាត់ទៀតចុះកម្ពុជាខ្ញុំអត់ស្ដាប់ទេបាទជួនកាលគេបាញ់ឲ្យមើលខ្ញុំអង្គុយសើចបើថានិយាយឲ្យខ្ញុំឈឺបរាជ័យហើយពួកខ្ញុំឥឡូវអប់សុកចឹងពេលខ្លះមើលអាគេយកមកវាយប្រហារដើម្បីសើចកំសាន្តទេព្រោះបើសិនជាគេវាយឲ្យយើងឈឺយើងឈឺយើងចាញ់ហើយគេដុតឲ្យយើងក្តៅបើយើងក្តៅយើងបរាជ័យហើយចឹងឲ្យក្តៅតែខ្លួនឯងចុះខ្ញុំតិចលើហឹមប៉ុន្តែខ្ញុំសរសើរគាត់ចេះគ្រប់មុខមែនទែនស្អីក៏ដឹងគ្រប់មុខហើយដឹងខ្លាំងជាងយើងទៀតបាទសំបីថ្ងៃមុននឹងខ្ញុំប៊ីសប្រពន្ធរឿងគេវិភាគគេថាដឹងព័ត៌មានពិតតាំងកាលខ្ញុំនៅអាមេរិកហ្នឹងសំពុកឲ្យតែដឹងប្រពន្ធអាមេរិកកាំងឯងអត់ទាំងដឹងផងពួងកាលចោយើងទៅចោចាជាមួយកោសាដើម្បីគាត់នេះគឺទៅសារភាពថាអត់មានពីណាទាំងអស់ស្រាប់តែអ្នកវិភាគថាខ្ញុំធ្លាប់ចង់ទៅដឹងអាមេរិកកាំងកាប៊ីសដាច់ចោលអេគេថាដឹងពីប្រភពច្បាស់លាស់មកអីច្បាស់ជាងខ្ញុំទៀតណាអញ្ចឹងបន្តថា